មួយច្រើនដល់ច្រើនរៀងមួយទៀតហ្នឹងគឺមកជើងចូលគុណយើងចូលគុណតើយើងជួបបរិយបានដែរអត់ក្នុងគុណយ៉ាមកសំណួរហ្នឹងឯងតើតើនឹងការបន្ទោបងនេះលន់សុំរំលឹកជាទូទៅគាត់ថាចូលយកជាទូដាក់បន្តិចការបន្ទោបងនៅក្នុងជាប់សាសនាអ៊ីស្លាមនេះគឺបើសិនជាមានបន្ទប់ទឹកអល់ហាំឌុលឡាឥឡូវយើងមានបន្ទប់ទឹកណាយើងត្រូវចូលបន្ទប់ទឹកហើយសុជីវធម៌នៃការចូលបន្ទប់ទឹកនេះយើងដឹងហើយយើងបោះជើងឆ្វេងចូលមុនហើយយើងសូត្របិស្មិលឡាហើយយើងសូមពីអល់ឡោះជាអល់ឡោះមេនីអូស៊ូប៊ីកាមីណាល់គូបូទីវ៉ាល់ខបៃតប៉ុន្តែសូត្រនេះគឺសូត្រក្រៅមុនពេលដែលយើងចូលដល់ក្នុងសូត្រហើយចាំចូលហើយបោះជើងឆ្វេងហើយការបន្ទោបងនៅក្នុងបន្ទប់ទឹកនេះនិយាយជារួមអស់ថាទោះបីជាយើងអាក្រាតកាយក៏ដោយហុកកុំមានវាអីទេប៉ុន្តែវាក៏អត់ប្រសើរយ៉ាងយ៉ាងណាប៉ុន្តែវាមិនមែនជាទម្លាប់មនុស្សទេពេលដែលចេញមកវិញយើងត្រូវបោះជើងស្ដាំមកមុនបោះជើងស្ដាំសុទ្ធផុតហើយបានយើងសូត្រអូហ្វរ៉ណាកាអីហើយសំនួរដែលមានសួរថាចូលបន្ទប់ទឹកជក់បរិយបានអត់អាបរិយនេះគេហាមថាវាមិនទាន់ចូលហើយអាយើងនិយាយខ្លីតែប៉ះប៉ុន្តែនៃបើវាមានក៏ចង់សួរថាអាយើងនៅអាគេហៅថាបន្ទោបងបណ្ដើហើយនៅអាឆ្ងាញ់នៅអានឹងបណ្ដើហូកុំវាយ៉ាងម៉េចវាកាន់តែអត់ប្រសើរអញ្ចឹងហើយបានគេហាមឃើញទេគេហាមទៅពីក្រៅទៅនោះព្រោះអ្នកខ្លះយន្តការដុតហើយចូលមកហើយអាក្រោមក៏ហើយឲ្យលើដែរអានេះគឺអត់ល្អទេព្រោះកន្លែងបន្ទប់ទិញនេះកន្លែងអ៊ីប្លីសហើយយើងគិតមើលបរិយនេះគេហាមអញ្ចឹងបើយកល្អវាបើសិនជាយើងអាចកាត់បានហើយយើងកាត់ដាច់ទៅប៉ុន្តែអ្នកខ្លះក៏អត់ទេគាត់ថាមកខែរ៉ាម៉ាដុនឈប់បានគាត់ថាហើយវានឹងមកតទៀតដោយសារយើងអ្នកតហ្នឹងមានអ្នកណាអ្នកតយើងអ្នកតតាហើយឥឡូវយើងគិតមើលមានអីចំណេញមើលអ្នកខ្លះគាត់ថាអត់ទេលិនមើលមិនជក់អានឹងទេមូសវាខាំហើយចុះអ្នកដែលអត់ជក់អត់ជក់ហ្នឹងក៏មូសខាំគេធ្វើម៉េចប៉ុន្តែធាតុពិតរបស់វាអត់ទេអានឹងគ្រោះថ្នាក់ណាស់ណាតតគ្រោះថ្នាក់ណាស់ជួនកាលអាយុយើងនៅក្មេងមិនមែនមានន័យថាលិនមិនជក់យើងលិននេះយើងមើលចុះវិជ្ជាពេទ្យគេប្រាប់ណាកាលណាយើងជក់នេះណាពេលខ្លះយើងអត់ទាន់ដឹងទេដល់ទៅពេលចាស់ទៅបានដឹងថាវាបញ្ចេញឥទ្ធិពលអាមេរោគនៅក្នុងនឹងមកគ្រោះថ្នាក់មែនទេប៉ុន្តែដល់និយាយហ្នឹងទៅតើគាត់ថាអរេតើឯងក៏ជក់យើងអញផងណាគាត់ទៅយ៉ាងវិញហេតុអីបានទីទៅយកអាកំហុសហ្នឹងយកទៅយកអាចំណុចយកនេះសើខុសដែរបើដាក់យើងទៅវាអត់ចំណេញទេយើងអត់ចំណេញទេអញ្ចឹងបើសិនជាអាចថានេះលាននិយាយត្រង់ថាបើអាចកាត់បានណាបើចប់ទេទៅហើយឥឡូវយើងសង្កេតមើលជាក់ស្ដែងរវាងអ្នកដែលជក់និងអ្នកដែលអត់ជក់ជួនកាលចៅឲ្យ1000មកទៅណាសម្លឹងទៅរត់តែហ្នឹងពួកធ្លាប់ជក់ប៉ុន្តែវានៅអត់ជក់ទៅរត់នំយ៉ាងតូចហ្នឹងក៏បាននំគ្រក់មួយដែរណាឃើញខុសគ្នាទេរវាងកាហ្វេមួយកែវដែររវាងដាក់កាហ្វេចូលឬក៏នំគ្រក់ចូលហើយនឹងបើកផ្សែងចូលអត់មានឆ្អែតឡើងគឺអត់ទេអត់គឺតែយ៉ាងចឹងមានន័យថាបរិយនេះវាអ្នកដែលកាត់ឧលមាដែលកាត់រូបពំតាហារ៉ាមនេះគឺពិតប្រាកដណាព្រោះវាខូចសុខភាពចឹងកាលណាខូចសុខភាពតោះវត្តដឹងទាំងអស់គ្នាហើយសុខភាពយើងខូចគឺគ្រោះថ្នាក់ណាស់ហើយយើងមើលចុះតាចាស់តិចទៅក្អកហើយដល់ចាប់ក្អកហ្នឹងគឺដល់បើសិនជាមានមីក៏មីដេកអបៀតណាឲ្យដេកបៀតទេតាមើលពួកគ្នាពួកក្អកពេកដេកមិនលក់មីដេកលក់ណាមិនថាធុញធំតោះអីមិនមីដេកឲ្យលក់អីគិតមើលគិតថាតោធំក្លិនស្លាមីក៏តោគេល្អដែរហើយចូលសំរាមយើងក្អកឈប់ក៏ហ្នឹងក៏មីក៏ល្អដែរចា៎